ุกประนังสังยืนเลื่อนไกลหนึ่งสะใดตุกโง่กลงทำไมโอนเคยเตะตุกบองชนะเฮ้ยโอนเคยเตะตุกบองชนะเฮ้ยប្រលឹងចោះទឹកអ្នកស្រុករំពឹងចោះទឹកអ្នកស្រុករំពឹងវានឹងធ្លាប់តែប្រោះណឹងតាមព្រៃស្ទឹងបឹងត្រពាំងតាមព្រៃស្ទឹងបឹងត្រពាំងឥឡូវមានភ័ព្វបានមកភ្នំពេញប្រោះណឹងនៅទន្លេទីក្រុងប្រោះណឹងនៅទន្លេទីក្រុងអាហាបំរុងសមជាប្រចាំទូកងបងវាស្ទុំលឿនជាងសត្វខ្លាប្រណាំងមិនខ្លាចអ្នកណាប្រណាំងមិនខ្លាចអ្នកណាជាទូកគេនំល្បីទាំងខ្នាតໃດនិងខ្នាតໃດទាំងខ្នាតໃດនិងខ្នាតໃດមិនស្ថិតព្រោះអ្វីទាំងអងមានអងមានដូចផងជំនាញអងមានដូចផងមើលចង់មើលចាំសមុខទូកមកបងគុំក្បាលយាលើកទី1ហើយល្បឿនគុំខ្សែរលកជួយហើយល្បឿនគុំខ្សែរលកជួយតែងតែដូចជានិងក្រៀបតែងតែដូចជានិងក្រៀបរងស្គូជ័យចងចាប់កងពួនទី3ចងចាប់កងពួនទី3ហែមបល័យកាពីអាគុំអូយមហាជាយៈទុភៈវែងជាយៈទុភៈវែងទូកមកបងមហាសែន